ជម្រាបសួរថ្ងៃនេះខ្មែរកោះហូមបានតាមរយៈfan YouTube fan in YouTube បាទលោកណែនាំខ្មែរកោះហូមមកថតណែប្រាសាទអនៃវត្តឥណ្ឌាបាទវត្តឥណ្ឌានៅជីណូបាទជីណូហ៊ីលកាលីហ្វ័រញ៉ាបាទបាទសូមបងប្អូនជើញទស្សនានៅទស្សនីយភាពនៅទីវត្តអារាមនេះបាទសូមអញ្ជើញបាទនេះព្រះវិហារចាស់បាទព្រះវិហារចាស់ប៉ុន្តែវត្តនេះខ្ញុំមិនដឹងថាសាសនាអីមួយទេបាទមិនដឹងប្រកបទេបាទដឹងជាពុទ្ធសាសនាឬក៏សាសនាអីបាទហើយវិហារចាស់នេះបាទនៅខាងមុខនេះគឺឈើបាទគឺឈើបាទប៉ុន្តែឈើនេះគឺពោពេញទៅដោយក្បាច់រចនាបាទដូចក្បាច់យើងដឹងហើយថាឥណ្ឌាណែប្រសានកលយើងគឺក្បាច់រចនាមកពីឥណ្ឌាបាទតែអញ្ចឹងបានន័យថាអ្វីអ្វីដែលឆ្លាក់នៅនេះគឺជាក្បាច់ល្អមែនទែនបាទនេះគឺឈើបាទឈើទេបាទ all detail បាទយើងមើលទៅបាទក្បាច់នោះគឺតូចក្លំល្អណាស់បាទបាទវេទយោមិនអាចនឹងបង្ហាញឲ្យគ្រប់បានក្រណជូនជាទស្សនីយភាពបាទខ្ញុំជើញទស្សនាជាមួយខ្ញុំបាទបាទនេះឈើបាទក្បាច់ស្អាតណាស់ចាំខ្ញុំបាទថតដៃបាទនេះគឺថាតូនីបាទកាត់ជូនមកបាទបាទនៅខាងក្នុងក៏ក្បាច់បាទក្នុងក៏ឲ្យផុត200ណាបាទប្រពន្ធខ្ញុំដាក់នៅក្នុងគេអត់ឲ្យថតវីដេអូទេបាទវីដេអូបាទអូ Hindu Sim បាទអូ Come to light so sky auto tour បាទ Hindu Sim បាទបាទNo backpad, no drone, no camera, but inside, not allowed, but... Chow, nay chow, chow. Kumpung ta ko sang, wey. ว้าวตอลตอลลืนเย่บันดังตะขมายบาดบาดจะเรียบสู้สกสบายเจียบาดสกสบายบาดตอลลืนเย่บันดังตะขมายบาดกาโอ้ยทอดสันต์เต้าเจ้าใส่ก็ได้บาดกระทัดทอดสันต์เต้าเจ้าจำตกเวียกราเวียนเอาขมิ้งยังจ้าเฮียบาดนะนะบาดนี่ជាងថតពិសេសបាទដល់ចៅនងថាអូយាយអើយថតចុះបាទចាចាចៅកុយសឡក់ចាចាមិនយ៉ាងដែរបាទបាត់តាតាអស់ឃើញតែយាយយាយបាទបាទតាតាកាត់ម្នាក់ណែខាងថតទេបាទយាយយាយកាត់ចូលចិត្តថតបាទយាយចូលចិត្តថតបាទបាទកថាអស់អីអស់ទៅឲ្យតែបានថតបាទមួយយ៉ាងដែរបាទបាទអត់ទេអត់អីទេថតបានតែកុំក្មេងនោះបាទអរឲ្យតាជួយថតឲ្យវាចេះតើចេះថតតើបាទណែថតថតផ្ដេកចេះបានរូបធំស្អាតថតបញ្ឈររូបតូចអត់ស្អាតទេ
បាទឲ្យឲ្យបាទដល់ផ្ដេកបាទនឹងហ្នឹងហ៎អូខេបាទនឹងហ៎កូនក្មេងដែលប្រកាយជាងមនុស្សចាស់ទៀតណាស់កំពុងតែបាទកំពុងតែសង់បន្តទៅទៀតបាទនៅខាងនោះគឺថាបាទហើយដល់គេមិនអោយយកកាមេរ៉ាចូលទេបងប្អូនបាទគេមិនអោយយកកាមេរ៉ាចូលទេបាទបើយើងរាល់វិធីថតដែលប្រាសាទគេសង់ហើយនោះថតតាមថតមិនកើតណានេះកំពុងតែកសាងបាទបាទជនជាតិឥណ្ឌាបានមកស្រុកខ្មែរយើងបាទអមមកស្រុកអាមេរិកនេះនៃច្រើននៅសម្បូរអ្នកមានពួក engineer បាទបាទឬមកបើកវិស័យនេះបើកអីបាទពួកនេះបាទបងណាស់អត់ចិត្តចောက်ចម្លាក់អាស៊ូមយើងមកដល់ចម្លាក់គេដល់ចឹងយើងអត់បានថតអនុមទេម្នាក់យើងថតពីខាងបាទគេយកបានតាមចិត្តប៉ុន្តែចូលទៅក្នុងអត់បានអញ្ចឹងគេមិនឲ្យស្ពាយអីបានចូលនោះអឺអត់អីចូលស្ពាយបានចូលបានចាបើចាប់ទៅយើងអូខេគេដល់ហើយបាទបាទ